អង្គសម្រាប់ព័ត៌មានជាបន្តគឺនាយទាហានពលទាហានការពារព្រំដែនលេខ503បានចូលរួមក្នុងពិធីបិទវគ្គវឹកវើទូទៅដែលស្ថិតនៅក្រមតំបន់ព្រំដែនកម្ពុជាថៃនាយទាហានពលទាហានកងការពារព្រំដែនលេខ503បានចូលរួមក្នុងពិធីបិទវគ្គវឹកវើទូទៅនៅទីបញ្ជាការរបស់ខ្លួនស្ថិតក្នុងតំបន់ព្រំដែនកម្ពុជាថៃបើតាមរបាយការណ៍បិទវគ្គវឹកវើនេះបានឲ្យឃើញថាដើម្បីឆ្លើយតបការចាត់តាំងបិទវគ្គវឹកវើបំពេញទូទៅនៅនឹងកន្លែងរបស់កងការពារព្រំដែនលេខ503ត្រូវចូលរួមចំណែកឲ្យបានខ្លាំងក្លាក្នុងចលនាបំពេញពង្រឹងស្មារតីឲ្យក្លាយទៅជាអង្គភាពរឹងមាំក្នុងកិច្ចការពារជាតិមាតុភូមិក្នុងនោះបានធ្វើការប្រមូលផ្តុំយោធិនឲ្យយកចិត្តទុកដាក់បំពេញពង្រឹងកម្លាំងនិងធានាបានការពារលើគ្រប់វិស័យគ្រប់ផ្នែកដល់អង្គភាពដែលឈរជើងការពារតាមបន្ទាត់ព្រំដែនរបស់ខ្លួនចំពោះមេរៀនក្នុងវគ្គវឹកវើទាំង3វគ្គនេះយើងបានផ្ដោតទៅលើខ្លឹមសារមេរៀននៅលំហាត់របៀបអប់រំចិត្តសាស្ត្របច្ចេកទេសអាវុធសុខាភិបាលបញ្ជូនសារនិងព័ត៌មានវិជាហើយឆ្លងកាត់វគ្គវឹកវើអស់រយៈពេល30ថ្ងៃកន្លងមកសិក្ខាកាមទទួលបានការចេះដឹងស្ទាត់ជំនាញនៅការបាញ់ស៊ីបក្រពិតដែលជាលទ្ធផលអង្គភាពបានធ្វើការវឹកវើចំនួន3វគ្គសម្រាប់ឆ្នាំ2017បានបញ្ចប់ចំនួនសិក្ខាកាមសរុប700នាក់របាយការណ៍បិទវគ្គវឹកវើរបស់កងការពារព្រំដែនលេខ503ក៏បានបង្ហាញឲ្យឃើញទៀតនៅការជួយឧបត្ថម្ភទាំងស្មារតីសម្ភារៈថវិកាពីសំណាក់ឯកឧត្តមមេបញ្ជាការយុទ្ធភូមិភាគទី5នឹងមេបញ្ជាការកងការពារព្រំដែនលេខ503ធ្វើឲ្យដំណើរការវគ្គវឹកវើនេះសម្រេចបានជោគជ័យតាមផែនការម្យ៉ាងវិញទៀតសកម្មការក្នុងវគ្គមានសាមគ្គីផ្ទៃក្នុងបានយកចិត្តទុកដាក់ក្នុងការវឹកវើនិងគោរពអនុវត្តបានល្អនៅរលបទវិន័យទូទៅរបស់កងយុទ្ធពលខេមរៈភូមិន្ទនិងបទបញ្ជាផ្ទៃក្នុងវគ្គហើយខំយកចិត្តទុកដាក់របស់មេបញ្ជាការគ្រប់លំដាប់ថ្នាក់ក្នុងការប្រមូលផ្ដុំសកម្មការមកវឹកវើបានទាន់ពេលវេលាទៀតផងលោកឧត្តមសនីត្រីខួនជឿនមេបញ្ជាការកងការពារព្រំដែនលេខ503ចំណេះដឹងស្វែងយកចំណេះដឹងរបស់យើងជាយុទ្ធជនជាយោធាតែមានវិន័យតែមានសង្កត់ធ្ងន់តែចេះការងាររបៀបរបបអ្វីទាំងគ្រប់បែបយ៉ាងអស់ហើយបើមិនគ្រប់បែបជាគឺមិនមែនជាទាហានទេហើយទាហានគឺមានបន្ទាយហើយទាហានគឺសុំច្បាប់នេះគឺចំណុចទី1គឺថាត្រូវប្រមូលកម្លាំងចូលបន្ទាយដើម្បីបំពេញការងារឲ្យទស្សនកិច្ចការនៅពេលខាងមុខនេះបញ្ហាទៅតែចូលរួមអ្នកគ្នាឲ្យទប់ស្កាត់អំពីថាតំណែងคล้ายๆនៅក្នុងមូលដ្ឋានរបស់យើងដើម្បីបម្រើសុខភាពខ្លួនយើងផងបម្រើសុខភាពការពារសុខភាពឲ្យប្រជាពលរដ្ឋទូទៅផងណាយើងមិនគិតថាប៉ាក់ណាប៉ាណាមិនគិតថាប៉ាក់ប្រឆាំងអីទេតែអ្វីដែលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋព្រោះយើងជាអ្នកការពារសុខសុខភាពជូនប្រជាពលរដ្ឋលោកមេបញ្ជាការកងការពារព្រំដែនលេខ503បានអុយនាយទាហាននាយទាហានរងក៏ដូចជាពលទាហានទោះក្នុងស្ថានភាពណាក៏ដោយដាច់ខាតបង្កើនកិច្ចការពារសន្តិសុខព្រំដែនជាពិសេសការពាររដ្ឋាភិបាលកម្ពុជាខ្ញុំបាទគៀនច័ន្ទហ៊ីននាយកព័ត៌មានស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរារាយការណ៍ពីខេត្តបន្ទាយមានជ័យ